តោះអរុនសួស្តីអ្នកទាំងអស់គ្នាហើយអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាហើយជូនពរអ្នកទាំងអស់គ្នាមានសុខភាពល្អសំណាងល្អគ្រប់ពេលវេលាចំពោះអ្នកដែលមានស្នេហាសូមឲ្យស្នេហាល្អរហូតកុំឲ្យមានបញ្ហាអូខេស្វាគមន៍មកកាន់ទំព័រថ្មីនៃការសិក្សាសៀវភៅ Édito គឺទំព័រទី30អញ្ចឹងយើងដល់ phonétique ហ្នឹងភាសាខ្មែរថាសំឡេងណាសំឡេងអញ្ចឹងយើងចង់ដឹងថា phonétique ហ្នឹងវាមានន័យយ៉ាងណាយើងចូលទៅមើលចំណងជើងធំពណ៌ខ្មៅនេះគេដាក់ថា les groupes rythmes et actions toniques មានន័យថាក្រុមចង្វាក់ណាមានក្រុមចង្វាក់និងaction មានសំឡេងការឡើងចុះណាចង្វាក់ដែល rythme ហ្នឹងគឺចង្វាក់ឡើងចុះហើយនឹង action tonique អូខេអញ្ចឹងយើងកន្លែងនេះគឺទៀមទីឲ្យអ្នកទាំងគ្នាចាក់ CD ហើយណាអញ្ចឹង CD លេខ20និងលេខ21ហើយខ្ញុំអានបញ្យលអ្នកទាំងអស់គ្នាបន្តិចទៅដើម្បីឲ្យអ្នកគ្នាស្ដាប់ CD ទៅនឹងឆាប់យល់អូខេអញ្ចឹងទី1គេដាក់ថា A écouter et observer les phrases il y a combien de groupes rythmes អញ្ចឹងគេថាចូលអ្នកស្ដាប់ហើយសង្កេតមើលថាតើប្រយោគទាំងនេះមានចង្វាក់ប៉ុន្មានមានប្រវ៉ាន់ចង្វាក់ចង្វាក់នេះមិនមែនតាក់ទងនឹងចង្វាក់រំចង្វាក់ច្រៀងទេអ្នកនរគ្នាមិនមែនទេណាគឺការឡើងចុះណាជាមួយតិចគេបញ្យល់អ្នកនរគ្នាហើយអូខេឥឡូវយើងអានសំណួរនឹងឲ្យចប់សិនហើយនឹងយើងនឹងទៅខ្ញុំនឹងបញ្យល់ថាតើចង្វាក់ហ្នឹងវាចង្វាក់ហ្នឹងមិនអូខេអញ្ចឹងទី1គេថា A j'habite en Pologne je parle anglais ណាអញ្ចឹងខ្ញុំរស់នៅទីក្រុងប៉ូឡូញឬក៏ខ្ញុំកើតនៅទីក្រុងប៉ូឡូញខ្ញុំនិយាយភាសាបារាំងអធិស្ឋានខ្ញុំនិយាយភាសាអង់គ្លេសអូខេខ្ញុំនិយាយភាសាអង់គ្លេស B nous sommes brésiliens ouais nous parlons portugais អូខេអញ្ចឹងពួកយើងជាជនជាតិសញ្ជាតិប្រេស៊ីលឬក៏ជនជាតិប្រេស៊ីលហើយពួកយើងនិយាយភាសា Portugal ok elle est française ok elle a 30 ans elle parle l'espagnol ok elle parle espagnol អញ្ចឹងបើអ្នកទាំងអស់គ្នាក្រឡេកមើលមកប្រយោគទាំង3នេះគឺវានឹងគេហៅថាមានការឡើងចុះក្នុងការអានអញ្ចឹងអ្នកទាំងអស់គ្នាចូលស្ដាប់ CD ទៅនឹងលឺចង្វាក់នៃការអាននឹងឡើងចុះមានប្រមាណអញ្ចឹងបើមាន2អ្នកទាំងអស់គ្នាគូ2ទៅមាន1គូ1ទៅឥឡូវយើងមើលខាងមកខាងស្ដាំដៃមកអ្នកទាំងអស់គ្នាគេដាក់ថា offert អូខេគេថា en phonétique នឹងជាមួយនឹងសំឡេងUne information s'appelle un groupe rythme អញ្ចឹងវាគេហៅព័ត៌មានដំបូងរបស់វាហ្នឹងគេហៅថាក្រុមនៃចង្វាក់អូខេក្រុមនៃចង្វាក់ឬក៏ក្រុមនៃមានន័យថាមកដង្ហើមក្នុងការអានឧទាហរណ៍ខ្ញុំអានឡើយនេះឧទាហរណ៍គេថា je m'appelle acteur មានថាខ្ញុំឈ្មោះ acteur je m'appelle acteur ខ្ញុំឈ្មោះ acteur je suis journaliste អូខេje suis journaliste អញ្ចឹងយើងឃើញចង្វាក់ឡើងហ្នឹងវាមាន2មែនទេមាន je m'appelle acteur មួយហើយ je suis journaliste អញ្ចឹងនៅពេលដែលអ្នកនរអានភាសាបារាំងគឺយើងអានឡើងចុះដូចតកឡូកអញ្ចឹងប៉ុន្តែមានពួកអាឡូក tsunami ណាមែនទេគឺអាឡូកស្អាតគឺមួយអញ្ចឹងឡើងចុះអញ្ចឹងដើម្បីឲ្យ action របស់យើងហ្នឹងគឺល្អអូខេឥឡូវយើងបន្តទៅទៀតណា B écoutez et observez la phrase មានន័យថាចូលស្ដាប់និងក្រឡេកមើលឬក៏សង្កេតមើល clear ទាំងនោះអូខេoù est place l'action ហើយគេចង់និយាយថាកន្លែងទីកន្លែងនៃ action ហ្នឹងនៅកន្លែងណា action ហ្នឹងមានន័យថាបើសិនជាប្រយោគសំណួរយើងប្រឹងលើសំឡេងទៅបើប្រយោគស្របយើងតម្លាក់សំឡេងចុះឬក៏ឡើងអីទៅតាមទម្រង់នៃប្រយោគណាអ្នកនរឥឡូវខ្ញុំអានមួយទៅ je m'appelle acteur je suis journaliste អូខេអញ្ចឹងនៅពេល je m'appelle acteur មានន័យថាដល់ហើយ acteur ហ្នឹងគឺយើងតម្លាក់សំឡេងចុះមែនទេដល់ពេល je suis journaliste នៃយើងតម្លាក់សំឡេងចុះទេ je suis វារៀងឡើងបន្តិចណាដល់ពេល journaliste មានន័យថាសំឡេងដល់ journal ហ្នឹងវាចុះបន្តិចដូចរបៀបយើងឡើងភ្នំចុះភ្នំណាគ្នាចង់បញ្យល់ឲ្យហ្នឹងតើទៅ phonétique et rythme អូខេឥឡូវខ្ញុំអានប្រយោគទៀតដែលជាឧទាហរណ៍របស់គេដាក់ថា j'habite en Russe ouais je parle française អូខេតោះឥឡូវយើងចូលទៅដល់មួយចំណុចទៀតគេដាក់ថា fonctionnement ouais fonctionnement de choisissez la bonne réponse ouais choisissez la bonne réponse il y a un ou plusieurs groupes rythmes dans une phrase il y a une petite pause entre chaque groupe rythme អូខេអញ្ចឹងគេមានន័យជាភាសាខ្មែរថាមាន
ក្រុមនៃចង្វាក់ហ្នឹងមួយឬក៏ច្រើននៅក្នុង clear មួយហើយវាមានកន្លែងឈប់តែបន្តិចប៉ុណ្ណោះមានន័យថាកន្លែងឈប់ពី clear មួយទៅ clear មួយនេះមានតែយើងដកដង្ហើមបន្តិចទៅរវាងអាក្រុមនៃចង្វាក់ហ្នឹងមានថាពេលឧទាហរណ៍ថាខ្ញុំឈ្មោះវិជាខ្ញុំជាសិស្សនៅវិទ្យាល័យច្បារអំពើណាអញ្ចឹងចង្វាក់នៃការឈប់ហ្នឹងខ្ញុំជាសិស្សនៅមុននឹងខ្ញុំជាសិស្សនៅវិទ្យាល័យនេះមានតែយើងឈប់បន្តិចមែនថាយើងដកដង្ហើមបន្តិចអញ្ចឹងមានន័យអញ្ចឹងណាកន្លែង entre chaque groupe rythme អូខេឥឡូវយើងអានបន្តទៀតទៅ il y a un accent tonique sur chaque groupe rythme l'accent tonique est toujours A oui, au début B à la fin du groupe rythme sur la dernière symbole du dernier mot មានន័យថាអញ្ចឹងគេចង់និយាយថាតើអានេះ accent tonique មានន័យថាអាការសង្កត់សំឡេងណាអ្នកកត់សំឡេងខាងក្រោយខាងមុខខាងក្រោយហ្នឹងគេចង់សួរយើងថាតើវានៅកន្លែងរបស់វាហ្នឹងណានេះ accent tonique នៅពេលចាប់ផ្ដើមឬក៏ពេលបញ្ចប់នៃអាក្រុមចង្វាក់នីមួយហ្នឹងឬក៏នៅក្រោយពាក្យនេះនៅខាងក្រោយពាក្យអូខេអញ្ចឹងយើងអាចដឹងហើយដូចនេះខ្មៅនេះអ្នកឃើញខ្មៅហ្នឹងណា acteur russe France journaliste ហ្នឹងឃើញខាងក្រោយវាហ្នឹងអញ្ចឹងយើងអាចគូសចម្លើយ B មកណា à la fin d'un groupe អូខេនេះជាគេឲ្យយើងដូចថាស្វែងយល់បន្ថែមដូចក៏និយមន័យរបស់គេដើម្បីយើងឆាប់ចាំអា accent tonique អូខេឥឡូវយើងបន្តទៅទៀតគេដាក់ថា Ange et l'Allemagne il a 80 ans non 40 ans il aime le tennis អូខេអញ្ចឹងអ្នកគ្នាអាចឃើញបានហើយណាអញ្ចឹងអា accent tonique ហ្នឹងគឺជាពាក្យដែលគេសង្កត់នៅខាងចុងគឺជាសម្លេងដែលគេសង្កត់នៅខាងចុងពាក្យនីមួយនៅពេលបញ្ចប់ clear អានេះគេហៅថា accent tonique ហើយ rythme ហ្នឹងគឺជាចង្វាក់នៃការឡើងចុះរបស់ប្រយោគនីមួយអូខេអញ្ចឹងកន្លែងនេះគឺគេឲ្យយើងរៀនបញ្ចេញសម្លេងឬក៏ accent ឬក៏phonetic នេះឲ្យវាមានគេហៅថាការឡើងចុះទៅដូចជនជាតិបារាំងអញ្ចឹងអូខេដល់ពេលដែលអានលឿនទៅយើងប្រហែលជាពិបាកស្ដាប់បន្តិចប៉ុន្តែវានៅតែមានពេលឈប់នៅតែមានពេលដកដង្ហើមយើងទៅបីវានិយាយលឿនយ៉ាងណាក៏ដោយអូខេឥឡូវយើងចូលក្រឡេកទៅមើលគេដាក់ថា entraînement ouais 3 écoutez les présentations il y a combien de groupes rythme ណាអញ្ចឹងចូលក្រឡេកមើលគេហៅថាការណែនាំខ្លួននេះតើមានប៉ុន្មាននៃក្រុមចង្វាក់ណាអូខេក្រុមនៃចង្វាក់ហ្នឹងគឺចង់បញ្ជាក់អ្នកនរគ្នាមិនមែនចង្វាក់រាល់ចង្វាក់នេះគឺការឡើងចុះនៃសំឡេងណាយើងអាចបកអញ្ចឹងក៏បានដែរបើបកឲ្យចំ rythme ហ្នឹងគឺសំឡេងទៅហើយគឺការឡើងចុះណាចង្វាក់ការឡើងចុះje m'appelle Nico je suis malien j'aime la peinture ok j'aime la peinture ok B elle s'appelle Carole Duplé ouais C vous parlez l'anglais ouais vous parlez l'anglais D j'ai 23 ans je parle chinois j'aime la lecture អូខេអញ្ចឹងអ្នកនរគ្នាគ្រាន់តែយក CD របស់យើងចុចទៅចាក់លេខ12ចាក់លេខ22វានឹងបានឮសំឡេងហ្នឹងហើយអូខេហើយ CD ខ្ញុំកំពុងតែ upload ចូលទៅក្នុង website ហើយយើងមាន website ថ្មីរបស់យើងគឺ www.rrm2020.com ណា .com ណាអញ្ចឹងអ្នកនរគ្នាអាចចូលមើលទៅមានអត្ថបទច្រើនដែរហើយខ្ញុំបង្ហោះអត្ថបទរាល់ថ្ងៃដែរណាអូខេសង្ឃឹមអ្នកនរគ្នានឹងជួយគាំទ្រនៅ website ថ្មីរបស់យើងមានអត្ថបទជាច្រើនណាស់ហើយខ្ញុំកំពុងតែ upload សភៅដែលអ្នកនេះអាច download នៅនឹង free តែម្ដងអូខេឥឡូវទីបញ្ចប់មុននឹងបញ្ចប់នៅទំព័រទី30របស់យើងគឺគេដាក់ថា essentiel អូខេ essentiel grammaire ou vocabulaire ណាអញ្ចឹងវេយ្យាករណ៍ហើយនឹងពាក្យអូខេទីមួយគេថា les articles définis អូខេ les articles définis អញ្ចឹងអីគេទៅគេថា compléter avec l'apostrophe ou les អញ្ចឹងឡើយនេះគឺជាមហូបដ៏ឆ្ងាញ់របស់អ្នកនរគ្នាបន្ទាប់ពីមើលការសិក្សាមេរៀនទី1មកដល់ហើយគេសរុបឲ្យយើងម្ដងណាអញ្ចឹងបន្ទាប់ពីនឹងមកវានឹងទៅមួយចំណុចទៀតណាអញ្ចឹងនៅពេលដែលអានេះអាចថាពាក់កណ្ដាលមេរៀនទី1ណាអ្នកនរអញ្ចឹងគេសរុបមានថាគេសង្ខេប
លំហាត់ឲ្យអ្នកនរគ្នាធ្វើមួយចឹងទៅអូខេចឹងអត់មានពិបាកទេអ្នកនរគ្នាអើយគាត់ដល់កលេច share នេះបងអ្នកគ្នារៀនហើយវាកម្រិតនេះវា niveau តែការចាប់ផ្ដើមរបស់យើងទេអញ្ចឹងវាអត់តពិបាកទេប៉ុន្តែបើអ្នកនរគ្នាមិនលងអាចជាបញ្ហាដែរណាជួនណាចន្ទទីហ្នឹងវាអាចធ្វើយើងភ្លេចអូខេអញ្ចឹងខ្ញុំមិនបាច់ទៅបកស្រាយអាននេះទេអ្នកនរគ្នាគ្រាន់តែអ្នកនរគ្នាធ្វើហើយបំពេញមកផ្ញើមក Apprendre Avec Moi មកខ្ញុំកែជូនណាគ្រាន់តែដាក់តែ A B C D មកក៏បានដែរខ្ញុំមិនបាច់ទៅសេពេញនំហត់ទេណា A ស្អីគេ B ស្អីគេ C ស្អីគេអញ្ចឹងមកណាអូខេហើយអរគុណមែនតើសម្រាប់ការសិក្សារបស់អ្នកនរគ្នាហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏មានសំណួរឬក៏ចង់ជជែកលេងជាមួយខ្ញុំអាចតាក់ទងទៅ Facebook page Apprendre Avec Moi បានគ្រប់ពេលវេលាគ្រប់ទីកន្លែងណា Merci pour d'être avec nous